នេះយើងបាទនេះយើងឥឡូវថ្ងៃនេះយើង review MS ណាសម្រាប់ state exam 2025របស់យើងណាបាទអញ្ចឹងសំខាន់ណាស់បាទណាហ្នឹងហើយអញ្ចឹងយើងមើលអស់គ្នាអញ្ចឹងទី1ណាបាទទី1បាទទី1អ្វីទៅជា MS ហ្នឹងហើយអញ្ចឹងកាលណាយើងនិយាយពី MS គឺយើងនិយាយពីការសិក្សាទៅលើមនុស្សបាទទៅលើបច្ចេកវិទ្យាទៅលើស្ថាប័នទាំងឡាយហើយនឹងទំនាក់ទំនងរវាងធាតុផ្សំទាំង3ហ្នឹងមានថាទំនាក់ទំនងរវាងមនុស្សវាងបច្ចេកវិទ្យានិងស្ថាប័នបាទហើយ MS នេះគឺជាមុខវិជ្ជាមួយដែលផ្ដោតទៅលើមនុស្សបាទជាចម្បងហើយដល់គេផ្ដោតទៅលើសេវាកម្មដែលយើងផ្ដល់ទៅឲ្យមនុស្សទាំងឡាយហ្នឹងបាទជាអតិថិជនរបស់យើងបាទជាបុគ្គលិកបាទជាអ្នកដឹកនាំណាទាំងអស់ហ្នឹងគឺតាមរយៈបច្ចេកវិទ្យាបាទនិយាយខ្លីគឺយើងប្រើបច្ចេកវិទ្យាដើម្បីបំពេញនៅតម្រូវការជាក់ស្ដែងបាទរបស់មនុស្សរបស់ស្ថាប័នណាហ្នឹងហើយធ្វើម៉េចឲ្យសេវាកម្មហ្នឹងវាបានល្អណាឲ្យវាប្រណិតប្រកបដោយឧត្តមភាពអញ្ចឹងទៅណាបាទ OK អញ្ចឹងហេតុអីមកយើងត្រូវសិក្សា MS បាទយើងដឹងហើយ MS ទី1គឺវាជួយឲ្យយើងបាននៅទិន្នន័យមួយគេហៅថាសុក្រិតភាពបាទទិន្នន័យច្បាស់លាស់ដែលអាចសម្រួលឲ្យអ្នកដែលសម្រេចចិត្តហ្នឹងគឺថាគាត់អាចសម្រេចចិត្តបានលឿនបាទសម្រេចចិត្តបានល្អហើយសម្រេចចិត្តបានត្រូវហើយលទ្ធផលប្រសើរបាទទី2គឺបាទវាជួយសម្របសម្រួលក្នុងការបាទធ្វើការងារបាទធ្វើការងារដោយមិនបាច់ចាំទៅជួបផ្ទាល់ទេបាទយើងអាចជួបគ្នាពីចម្ងាយបាទយើងទេយើងអាចធ្វើការងារពីចម្ងាយបានបាទណាមិនបាច់ចាំទៅជួបផ្ទាល់បើពេលខ្លះយើងទៅជួបផ្ទាល់យើងទៅខាតពេលវេលាបាទហើយអត់បានជួបទៀតទី3គឺប្រសិទ្ធភាពគុណភាពនៃធនធានមនុស្សយើងបាទយើងអាចមានមនុស្សល្អដែលអាចបំពេញការងារបានណាបាទបានត្រឹមត្រូវយើងដាក់មនុស្សទៅតាមជំនាញទៅតាមទេពកោសល្យទៅតាមតម្រូវការនៃស្ថាប័នបាទទី4គឺកាត់បន្ថយចំណាយបាទទៅលើប្រតិបត្តិការផ្សេងៗបាទអញ្ចឹងហើយពេលខ្លះយើងឃើញថាមនុស្សអាចធ្វើការងារខុសធ្វើដដែលដដែលហើយបានផលតិចអញ្ចឹង system វាជួយកាត់បន្ថយកំហុសរបស់មនុស្សរបស់បុគ្គលិករបស់យើងរបស់សហការីរបស់យើងណាសម្រាប់អ្នកគ្រប់គ្រងហ្នឹងដើម្បីឲ្យគាត់ធ្វើការងារសម្រាប់ចិត្តផ្ដល់សេវាកម្មឬធ្វើការងារផ្សេងៗទៀតបានលទ្ធផលល្អហើយប្រកបដោយកំហុសតិចបំផុតឬក៏គ្មានកំហុសណាហ្នឹងហើយទេបាទអញ្ចឹងឥឡូវយើងឧទាហរណ៍ជាក់ស្ដែងបាទឧទាហរណ៍ជាក់ស្ដែងមួយគេអាចសួរយើងថាតើ MS ហ្នឹងវាអាចជួយដល់អ្នកជំនួញឬក៏អ្នកធ្វើអាជីវកម្មដោះស្រាយបញ្ហា overstocking ហើយនិង understocking ឬគេហៅថា stock out ណា overstocking មានន័យថាលក់អត់ដាច់វានៅសល់ពេញ stock ហ្នឹងហើយ understocking ឬគេហៅ stocking out ឬក៏ stock out ហ្នឹងឬក៏ out of stock ហ្នឹងមានន័យថាលក់អស់ stock កលែងលក់ដាច់ពេកហ្នឹងអាមួយលក់អត់ដាច់អាមួយលក់ដាច់ពេកអញ្ចឹងធ្វើធ្វើមិនទៅបាទហ្នឹងហើយអញ្ចឹង MS វាដោះស្រាយបញ្ហាហ្នឹងបានបាទដោយអីដោយទី1គឺផ្ដល់ tool សម្រាប់គេហៅថា automation tool បាទ tool សម្រាប់ធ្វើការងារដោយស្វ័យប្រវត្តិហើយគ្រប់គ្រង stock បានលឿនបាទទី2គឺវាមានគ្រប់គ្រងទិន្នន័យ real time មានថាជាក់ស្ដែងហើយវាមានការព្យាករណ៍តាមតម្រូវការហើយនឹងការប្រើប្រាស់ tool ដើម្បី analyze ទៅលើការទិញបាទរបស់អតិថិជនណាហើយនឹងទំនោររបស់អតិថិជនហ្នឹងហើយយើងនឹងសិក្សាចំណុចមួយមួយយើងបែងចែកវាទី1គឺយើងបែងចែកអំពីតើ MS ជួយដល់បាទអាជីវកម្មដែលមានបញ្ហា overstocking មានថាលក់អត់អស់នៅសល់ stock ច្រើនរបៀបម៉េចណាអញ្ចឹងវាមាន3ចំណុចដែល MS អាចជួយបានណាទី1គឺ data analysis data analysis គឺវិភាគទៅលើទិន្នន័យនៃការលក់បាទទិន្នន័យនៅក្នុង stock ហើយនិន្នាការដែលអាចនឹងបាទលក់សល់បាទអញ្ចឹងវាវិភាគមិនទៀតយើងមានឧទាហរណ៍ណាបាទទី2គឺតកតងនឹងបាទតម្រូវការវិព្យាករទៅលើតម្រូវការបាទជា MS វាមាន tool មួយសម្រាប់ធ្វើការគេហៅថា predictive analytics នេះគឺជា tool មួយសម្រាប់ព្យាករបាទវិភាគទៅលើតម្រូវការនៃការត្រូវការរបស់អនាគតដល់ថ្ងៃខាងមុខមានន័យថាអតិថិជនក៏ត្រូវការនៅពេលខាងមុខបាទអញ្ចឹងវាធ្វើម៉េចដើម្បីឲ្យបាទអ្នក business ហ្នឹងគាត់ order មកល្មមបាទកុំឲ្យ order ទៅវាកំងមកច្រើនពេកលក់អត់អស់ជៀសវាងដែលគេហៅថា overstocking ហ្នឹងឯងបាទហ្នឹងគឺវាមាន demand forecasting ទី3គឺមាន inventory optimization អាហ្នឹងជា function មួយដែលជួយឲ្យអ្នកជំនួញទាំងឡាយហ្នឹងគាត់អាចកំណត់នៅកម្រិត stock របស់គាត់ណាបាទកាត់បន្ថយការចំណាយបាទហើយអាចកាត់បន្ថយនៅហានិភ័យនៃការ obsolescence មានថាទំនិញដែលហួស delay អញ្ចឹងណាអញ្ចឹងវាមាន system ដើម្បី alert អានេះចិត្តហួស delay វា alert ប្រាប់ឥឡូវយើងឧទាហរណ៍ជាក់ស្ដែងឧទាហរណ៍មានហាងលក់លក់អីវ៉ាន់ឬគេហៅឡើងលក់ចាប់ព្រួយអញ្ចឹងណាបាទហ្នឹងលក់រាយមួយហាងលក់រាយមួយគឺគេប្រើ MS បាទដើម្បីអឺបាទលក់ផលិតផលពិសេសរបស់គាត់បាទឧទាហរណ៍ថាគាត់លក់ទឹកដោះគោចុះណាលក់ដោះគោលក់អីចឹងទៅចឹង system នឹងចាប់ដើម identify ថាតើ ការលក់របស់គាត់ហ្នឹងវា fallen below expectation អត់វាលក់ក្រោមការរំពឹងទុករបស់គាត់អត់ហើយបើសិនជាលក់ក្រោមការរំពឹងទុកវាហាងហ្នឹងវាអាចអឺបាទលក់អត់អស់ហ្នឹងហើយអញ្ចឹង MS ត្រូវធ្វើម៉េច MS ត្រូវ alert ប្រាប់គាត់នេះ alert ទៅកាន់អ្នកគ្រប់គ្រងហាងហ្នឹងឬក៏ម្ចាស់ហាងហ្នឹងបើឲ្យគាត់ធ្វើការផ្សាយពាណិជ្ជកម្មណានេះឲ្យគាត់ដឹងថាឥឡូវទីហោចុះទីហោថាឥឡូវយើងហាងមួយគាត់លក់ទៅដោះគោគាត់ក៏មងចូល100កេសអញ្ចឹងណាហើយក្នុងមួយសប្តាហ៍គាត់ត្រូវលក់អស់100កេសប៉ុន្តែឥឡូវអឺ3ថ្ងៃហើយគាត់ទៅលក់បាន20កេសអញ្ចឹងមាននៅសល់4ថ្ងៃទៀតអញ្ចឹងគាត់ច្បាស់ជាគាត់ជាលក់អត់អស់ហើយណាអញ្ចឹងបើអត់ alert ប្រាប់ម្ចាស់ហាងទេគាត់បដោតបដោយទុកចឹងទៅបើគាត់ជាដល់ថ្ងៃអាទិត្យគឺគាត់លក់លែងអស់ហើយបើអញ្ចឹងសល់ទៅដល់កោហ្នឹងអាចហួសទលេបាទអញ្ចឹងគាត់ត្រូវធ្វើម៉េចអញ្ចឹងគាត់ត្រូវតែបានព័ត៌មានហ្នឹងពី MS MS គាត់បានទៅឥឡូវយើងមើលទៅ3ថ្ងៃទៅលក់បាន20កេសសល់80កេសទៀតធ្វើម៉េចលក់អស់អញ្ចឹង system វាត្រូវតែ alert ប្រាប់អញ្ចឹងអ្នកម្ចាស់ហាងហ្នឹងគាត់អាចចាប់ដើមធ្វើ promotion ទិញមួយថែមមួយក៏ទិញនេះថែមនោះអញ្ចឹងណាដើម្បី clear ឲ្យអស់ពី stock ដើម្បីកុំឲ្យវា overstock វានៅសល់ពេញ stock ទេហ្នឹងគឺជាមុខងារដ៏សំខាន់ដែល MS អាចអាចជួយយើងបានណាតាក់ទងនឹងបញ្ហាដែល overstocking បាទឥឡូវយើងចូលដល់មួយទៀតគឺតាក់ទងនឹងតើ MS ជួយអ្នកជំនួញទាំងឡាយជាមួយនឹងបញ្ហា understocking ឬ under stock out មានថានេះលក់ដាច់ពេកលក់អស់ហ្មងណាវាជួយវាមិនបាទវាមាន3 function ដែរទី1 real time inventory stocking ជាង MS នឹងវា provide នៅគេហៅ real time visibility បាទឲ្យយើងមើលឃើញនៅទិន្នន័យជាក់ស្ដែងតែម្ដងបាទចង់និយាយថាអាទិន្នន័យជាក់ស្ដែងនៃការមាននៅក្នុងហាងរបស់យើងលក់បានប៉ុន្មាននៅសល់ប៉ុន្មានជាក់ស្ដែងតែម្ដងបាទទិញហើយវា automatic update ប្រាប់យើងទី2វា alert បាទវា alert ប្រាប់យើងថាតើវាអាចបាទវាអាចលក់អស់នៅចំណុចណាហើយវាអាចធ្វើការកំងថ្មីនៅពេលណាណាទី3គឺគេមាន demand forecasting ដែរគឺព្យាករណ៍ទៅលើតម្រូវការនៃការកំងទិញបាទតកតងវាមាន accurate demand forecasting គឺថាគេមានការព្យាករណ៍ទៅលើតម្រូវការនៃការទិញហ្នឹងច្បាស់លាស់បាទហើយដល់គេដឹងគេមានមើលទៅតាមទិន្នន័យដែលអតិជនមកទិញបាទអញ្ចឹងជៀសវាងគេមកកំងទៅវាអត់មានណាយើងទីហោជាក់ស្ដែងបាទទីហោ MIS មិញអញ្ចឹងទីហោក្រុមហ៊ុនមួយក្រុមហ៊ុនផលិតកម្មមួយអញ្ចឹងគាត់ប្រើ MS ដើម្បី track ទៅលើវត្ថុធាតុដើមរបស់គាត់ដែលប្រើនៅក្នុងការផលិតណាអញ្ចឹង system របស់គាត់ត្រូវឆែកមើលឯបាទតើការផលិតនោះមានការ delay អត់ណាហ្នឹងហើយបើសិនជាអតិជនកំងទិញហើយគាត់មានការ delay បាទអញ្ចឹងគឺអតិជនគេអាចអត់ទិញបាទទីថាមកដល់ខ្ញុំមកទិញអញ្ចឹងកំងដោះគោ20កេសហើយដោះគោនៅហាងសល់5កេសអញ្ចឹងអត់គ្រប់គេអត់ទិញទេណាហ្នឹងហើយអញ្ចឹងយើងមានអត់គ្រប់ហើយបាទយើងមានអត់គ្រប់ព្រោះយើងអត់ដឹងថាគេត្រូវការទិញនៅពេលណាអញ្ចឹង system វាអាច alert ប្រាប់យើងវាអាចប្រាប់យើងឲ្យតំណតំណងជាមួយនឹងបាទខាងអ្នកផលិតផលិតធាតុដើមឬក៏ខាងអ្នក supplier ដើម្បីផ្គត់ផ្គង់បាទទំនិញឲ្យយើងទាន់ពេលវេលាណាហើយយើងទិញមកសកូទុកណានៅទីហោដូចយើងនិយាយថាមិញទីហោថាមួយអាទិត្យយើងលក់អស់100កេសណាណាទៅពេលឥឡូវបើសិនជាយើង3ថ្ងៃយើងលក់អស់80កេសហើយយើងដឹងថាអូខេអញ្ចឹងសល់4ថ្ងៃទៀតយើងប្រកាសជាលក់អស់ហើយអញ្ចឹងយើងត្រូវធ្វើម៉េចបាទ system វា alert ប្រាប់យើងយើងអាចកំងថែមយើងមានតាក់ទងនឹង supply បានស្រាប់ហើយបើក្រុមហ៊ុនតាក់ទងនឹងរោងចក្រផលិតសម្ភារៈគេតាក់ទងវត្ថុធាតុដើមគេកំងទុកមុនអញ្ចឹងពេលដែលមានតម្រូវការគេផលិតគេមានវត្ថុធាតុដើមស្រាប់ណាអញ្ចឹងវាអត់អស់ stock ទេណាបាទណាអឺមួយទៀតតកតងនឹងគេសួរថាតើប្រព័ន្ធព័ត៌មានហ្នឹងវាអាចជួយបាទសម្របសម្រួលក្នុងប្រតិបត្តិការបាទប្រតិភាពឬក៏ប្រតិបត្តិការមួយគេប្រកបដោយគេហៅថាប្រកបដោយឧត្តមភាពមានថានិយាយថាធ្វើដោយល្អប្រណិតឬក៏ឧត្តមភាពបាទភាពអស្ចារ្យភាពដងដំអញ្ចឹងទៅមានថា system ហ្នឹងវាអាចបំពេញនៅ best បាទ solution best operational service អីចឹងណាហ្នឹងអញ្ចឹងតើវាអាចឲ្យធ្វើរបៀបម៉េចហ្នឹងអញ្ចឹងវាមាន system ជាច្រើនដែលអាចផ្ដល់នៅអា operational excellence ហ្នឹងបាទទីហោប្រព័ន្ធ real time inventory អញ្ចឹងប្រព័ន្ធគ្រប់គ្រង stock បាទតាមភាពជាក់ស្ដែងណាទីហោដូចនៅក្រុមហ៊ុន Walmart អញ្ចឹងណាក្រុមហ៊ុន Walmart គេប្រើអា real time inventory management system ហ្នឹងដែលធ្វើឲ្យ Walmart អាច track ទំនិញនៃការលក់របស់គេហ្នឹង real time បាទអញ្ចឹងការកំងមកគឺគឺគេគេដឹងបាទគេកំងបានប្រមាណអីប្រមាណអញ្ចឹងវាអត់ចេះអស់ stock ទេបាទហ្នឹងពួកគេបាន track real time ច្បាស់លាស់ហើយវាជួយនៅ minimize out of stock បាទដូចខ្ញុំនិយាយអញ្ចឹងវាថាវាជួយកាត់បន្ថយនៃការអស់ stock ពួកអីពួកបាន optimize supply chain management មានកម្មវិធីមួយដែលតាក់ទងជាមួយអ្នកគ្រប់គ្រងបាទអញ្ចឹងពេលយើងកំងមកខាងគ្រប់គ្រងនោះគឺគេនៅជាប់ជាមួយយើងបាទអញ្ចឹង យើងអ្នកលក់ហ្នឹងហើយអ្នកខាងផ្គត់ផ្គង់រោងចក្រហើយហ្នឹងគេមានតំណែងមួយគ្នាបាទអញ្ចឹងគេប្រើប្រាស់ data analytics ហ្នឹងដើម្បីយល់អំពី customer preference គេដឹងថាតើអតិថិជនហ្នឹងគាត់មានចំណូលមានចំណងចំណូលចិត្តទៅលើផលិតផលអីខ្លះណាអញ្ចឹងធ្វើឲ្យគេត្រៀមទុកបាទនៅផលិតផលរបស់គាត់ហើយនឹងធ្វើ promotion បាទហ្នឹងហើយអញ្ចឹងគេអត់ចេះខ្វះស្តុកទេបាទហ្នឹងហើយអញ្ចឹងយើងមើលតើវាវាធ្វើបែបម៉េចដើម្បីផ្ដល់វិភាគទានឬក៏ជួយដល់ប្រតិបត្តិការប្រកបដោយដំភាពឬគេហៅថាផលិតភាពនៃប្រតិបត្តិការហ្នឹងបាទអញ្ចឹងវាទីមួយដូចខ្ញុំបាននិយាយអញ្ចឹងគឺតកតង real time real time គឺការគ្រប់គ្រងទៅលើ stock ជាក់ស្ដែងវាកាត់បន្ថយនៅ benefit ដែលយើងទទួលបានកាត់បន្ថយនៅការខ្ជះខ្ជាយកាត់បន្ថយការចំណាយហើយ improve customer satisfaction មានធ្វើអតិថិជនពេញចិត្តអញ្ចឹងណាហើយយើងអាច respond ទៅកាន់តម្រូវការរបស់អតិថិជនទៅតាមទីផ្សារជាក់ស្ដែងបានលឿនបាទទីហោ Walmart គេមានកម្មវិធីមួយគេហៅថា Walmart Retail Link System បាទហើយ Retail Link System ហ្នឹងវា share នៅទិន្នន័យលក់ជាក់ស្ដែងបាទទៅកាន់អ្នកអ្នកផ្គត់ផ្គង់មានថាឥឡូវថាឥឡូវគេគេទិញច្រើនណាស់អញ្ចឹងអ្នកផលិតហ្នឹងគាត់ទៅត្រៀមផលិតបន្ថែមទៀតណាដើម្បីនៅពេលដែលគេកំងគឺមានស្រាប់បាទកុំឲ្យតែយើងទៅតាក់ទងនៅរោងចក្ររោងចក្រថាគេអត់ទាន់បានផលិតផងណាអាហ្នឹងវាយើងអាចឆ្លើយតបនឹងរោងការទីផ្សារហ្នឹងអញ្ចឹងអាទិន្នន័យដែលយើងលក់បានហ្នឹងគឺយើងបាទយើង share ទិន្នន័យហ្នឹងទៅជាមួយ supplier របស់យើងណាបើ supplier គេមាន contract អញ្ចឹងគេមានអា confidentiality មានឯកជនភាពលក្ខការសម្ងាត់របស់យើងច្បាស់លាស់គេឲ្យទិន្នន័យបែកធ្លាយបាទទី2គឺមាន data analytics សម្រាប់ customer preference បាទគេដឹងថាអតិថិជនពេញចិត្តអីចូលចិត្តអីបាទអញ្ចឹងគេរៀបចំទៅតាមតម្រូវការរបស់គាត់អញ្ចឹងគេ format គេប្រើ analytic tool ដើម្បីទៅលើ pattern គំរូនៃការទិញរបស់គាត់ណាគេមើលតើនិន្នាការនៃការទិញហ្នឹងទិញអីភាគច្រើនចូលចិត្តទិញអីបាទអាយុប្រហែលឆ្នាំចូលចិត្តទិញរបស់អីខោអាវសម្លៀកបំពាក់នំចំណីអីគេធ្វើតាមហ្នឹងបាទហើយចំណុចទី3ពិសេសបំផុតគឺតកតង supply chain supply chain ហ្នឹងគឺគេដឹកជញ្ជូនលឿនគេទៅចែកចាយលឿនណាបាទអញ្ចឹង Walmart គេមានគេថា Walmart sophisticated distributed network បាទគេមានបណ្ដាញគេច្រើនដែលអាចធ្វើការដឹកជញ្ជូនបានទាន់រហ័សបាទលឿនទាន់ចិត្តទៅកាន់ទីតម្រូវការរបស់អតិថិជនណាគេហ្នឹងហើយចឹងឥឡូវមួយទៀតយើងចូលដល់ CRM CRM ក៏សំខាន់ដែរផ្នែកទំនាក់ទំនងអតិថិជនបាទអញ្ចឹង CRM ហ្នឹងគឺជាប្រព័ន្ធមួយដែលយើងប្រើប្រាស់ដើម្បីធ្វើអន្តរកម្មរវាងបាទអតិថិជនហើយនិងបាទម្ចាស់អាជីវកម្មបាទហ្នឹងហើយយើងយើងអាច track តម្រូវការរបស់អតិថិជនហ្នឹងដោយស្វ័យប្រវត្តិបាទដើម្បីពេញនៅសេវាកម្មរបស់គាត់ CRM ហ្នឹងមានកម្មវិធីជាច្រើនណាបាទកម្មវិធីដែលយើងនិយមប្រើយ៉ាងគេ Salesforce បាទ Salesforce ហ្នឹងគឺយើងប្រើច្រើនស្រុកខ្មែរយើងក៏មានប្រើច្រើនដែរហើយហត់ HubSpot ហើយ Zoho CRM ហើយមានច្រើនជាងនឹងទៅទៀតណាបាទហ្នឹងហើយអញ្ចឹងអីគេ CRM នេះយើងដឹងហើយឥឡូវយើងទីហោការប្រើប្រាស់ CRM នៅក្នុងវិស័យធនាគារមួយតើធនាគារគេប្រើ CRM របៀបម៉េចដើម្បីបង្កើននៅប្រសិទ្ធភាពឬក៏ទំនុកចិត្តរវាងអតិថិជនជាមួយនឹងធនាគារណាអញ្ចឹងគេប្រើ CRM ហ្នឹងគឺដើម្បីអីគេបាទដើម្បីទំនាក់ទំនងចិត្តស្និទ្ធជាមួយនឹងអតិថិជនសំខាន់គឺរាល់ request ទាំងអស់របស់អតិថិជនរាល់សំណើរាល់បញ្ហារបស់អតិថិជនទាំងអស់ធានាថាត្រូវបានគេដោះស្រាយទាំងអស់បាទហើយគេផ្ដល់នៅសេវាកម្មបាទឯកជនភាពច្បាស់លាស់អូខេឥឡូវយើងនិយាយពីរបៀបដែល CRM បង្កើតនៅទំនាក់ទំនងល្អបាទជាមួយនឹងធនាគារបាទឬក៏ពីធនាគារទៅកាន់នឹងអតិថិជនរបស់ខ្លួនហ្នឹងហើយអញ្ចឹងទី1គឺមាន personalized service បាទមានថាសេវាកម្មផ្ទាល់ខ្លួនបាទអញ្ចឹងសេវាកម្មផ្ទាល់ខ្លួននេះគឺអតិថិជនមួយមួយគាត់អាចបាទពេញចិត្តបាទព្រោះវាមានឯកជនភាពហើយគេតាក់ទងយើងដោយផ្ទាល់បាទទី2 consistent experience បាទគឺ customer service នេះគេមាន system មួយសម្រាប់អ្នកតំណាង customer service representative នេះគឺគាត់បាទមានរាល់ព័ត៌មានរាល់ history ទាំងអស់នៃទំនាក់ទំនងបាទជាមួយនឹងអតិថិជនរបស់គាត់បាទហ្នឹងហើយទី3គឺគាត់មាន proactive engagement គឺគាត់មានការទំនាក់ទំនងទៅកាន់អតិថិជនហ្នឹងបាទជាមុនមិនបាច់ចាំដល់ថ្ងៃចាំគេសួរទេបាទយើងមានបញ្ហាអីយើងមានព័ត៌មានអីយើងមានអ្វីដែលផ្ដល់នៅតម្លៃផ្ដល់នៅអត្ថប្រយោជន៍ដល់អតិថិជនរបស់យើងគឺយើងត្រូវទីសិនហ្នឹងគឺ automatic តាក់ទងទៅកាន់អតិថិជនតែម្ដងបាទមិនចាំឲ្យអតិថិជនហ្នឹងមកសួរទេទីថាអឺព័ត៌មានកញ្ចប់ពិសេសកញ្ចប់បញ្ញាដាក់លុយអញ្ចឹងទៅណាបានការប្រាក់ពិសេសឬក៏ដាក់លុយចំនួនប្រមាណបានទូទឹកកកបានអីអញ្ចឹងទៅបាទអញ្ចឹង system ហ្នឹងគឺ automatic បាទគឺតាក់ទងទៅកាន់អតិថិជនរបស់គាត់ហើយបាទអញ្ចឹងអតិថិជនហ្នឹងគឺគាត់មិនបាច់ចាំគឺថាខ្ញុំអត់ដឹងផងមានសេវាកម្មមាន promotion អីមានអត់ប្រាប់អញ្ចឹងណាហ្នឹងហើយអញ្ចឹងគេមាន proactive engagement បាទទី4គឺ improve customer engagement គឺថាធ្វើឲ្យអតិថិជនហ្នឹងគឺមានទំនាក់ទំនង ជាប់ជាមួយយើងប្រសើរជាងមុនបាទដោយសារអីយើងឃើញផ្នែកមួយមួយគេទទួលបាន message បាទ message ហ្នឹងគឺយើងត្រូវផ្ញើទៅអតិថិជនជាប្រចាំយើងឃើញដូចថាពេលខ្លះធនាគារទៅការឈប់អីយើងឃើញបានទទួល message បាទថ្ងៃណាឈប់សម្រាប់អីគេផ្ញើ message alert មកតាម tool របស់យើងបាទថាថ្ងៃហ្នឹងគេគេគេឈប់បាទគេអត់ទៅការយើងជិះវាយើងទៅទៅដល់ទៅដល់ធនាគារទៅដកលុយទៅធ្វើប្រតិបត្តិការផ្សេងៗគេបិទបាត់អត់គេអត់ទៅការហ្នឹងហើយហ្នឹងហើយហើយទី5គឺ data driven insight បាទគឺមានទិន្នន័យពិតប្រាកដមកដឹងថាអតិថិជនហ្នឹងគាត់ចង់ complain ចង់អីអីចង់បាទផ្ដល់នៅ feedback អីគឺមានច្បាស់លាស់បាទទី6គឺគ្រប់គ្រងទៅហានិភ័យអញ្ចឹងធនាគារមានកម្មវិធីមួយគឺមានច្បាប់ទម្លាប់គេច្បាស់លាស់គេជួយត្រួតពិនិត្យលើប្រតិបត្តិការរបស់អតិថិជនណាជៀសវាងការឆបោកឬការអឺលួចបន្លំអនឡាញអីចឹងណាហ្នឹងហើយអញ្ចឹង6ចំណុចហ្នឹងហើយដែលរបៀបដែល CRM ហ្នឹង build នៅ stronger relationship មានថាបង្កើតនៅទំនាក់ទំនងរឹងមាំល្អជាមួយនឹងអាបាទអតិថិជនរបស់ខ្លួនបាទ OK ឥឡូវយើងទៅមួយទៀតបាទមួយទៀតតកតងនឹង online business យើងហៅ e-commerce បាទ online business យើងដឹងតែ online យើងធ្វើការតាមអ៊ីនធឺណិតអីចឹង online គឺការទិញលក់ទំនិញឬក៏សេវាកម្មផ្សេងៗតាមប្រព័ន្ធអ៊ីនធឺណិតបាទអញ្ចឹងអត់អ៊ីនធឺណិតធ្វើការអញ្ចឹងអ៊ីនធឺណិតសំខាន់ណាស់បាទអញ្ចឹងទី eBay Netflix PayPal eBay យើងធ្លាប់ e-commerce Netflix យើងអាចមើលរឿងអីហ្នឹង PayPal គឺជា payment processor មួយគឺជាកន្លែងមួយសម្រាប់ទូទាត់លុយណាមជ្ឈមណ្ឌលទូទាត់លុយតាម online ណាគេអញ្ចឹងយើងសំណួរគេអាចសួរយើងថាតើអ៊ីនធឺណិតហ្នឹងវារាល់ថ្ងៃហ្នឹងវាអាចជួយឲ្យការធ្វើចំនួននេះមានការផ្លាស់ប្ដូររបៀបម៉េចហ្នឹងហើយហ្នឹងហើយបាទទី1គឺ global reach កាលពីមុនយើងអត់មានអ៊ីនធឺណិតយើងលក់នៅក្នុងហាងលក់នៅផ្ទះលក់អីហ្នឹងគឺគេពិបាកតគេមកឃើញគេមកកាត់គេជីកាត់បានគេទិញតែដល់ពេលឥឡូវ global reach គេយើងលក់តាមអនឡាញបាទអ្នកនៅខេត្តក៏ដឹងថាយើងលក់បាទអ្នកលើពិភពលោកដូច Taobao eBay Amazon អី Craigslist អីគេលក់តាមអនឡាញបាទអញ្ចឹងអ្នកអតិថិជនហ្នឹងគឺអាចទិញបានទូទាំងពិភពលោកបាទហើយទី2គឺ lower cost វាចំណាយតិចមានន័យថាបើយើងលក់នៅផ្ទះយើងត្រូវការជួលរៀបចំ decor ផ្ទះទៅអីបើយើងជួលហាងគេយើងត្រូវបង់លុយថ្លៃជួលឡើងអីណានៅទឹកភ្លើងអីចឹងណាតែបើលក់តាមអនឡាញយើងមានតែការជួលអីគេយើងផ្សាយពាណិជ្ជកម្មតាមទៀតអ្នកខ្លះលក់តាម Facebook បង្កើតតែ page បង្កើតអីចឹងទៅណាបានណាណាអ្នកខ្លះទៀតបង្កើតហាងនៅក្នុង Amazon នៅក្នុង eBay ថាបើលក់ជាមួយគេមួយអីចឹងទៅណាហ្នឹងហើយអញ្ចឹងវាវាជួយបានច្រើននេះឃើញវាវាផ្លាស់ប្ដូរច្រើនណាពីរចំណុចនេះគឺសំខាន់ណាស់ global reach និង lower cost បាទទី3គឺ faster communication លឿនជាងមុនបាទហ្នឹងហើយមិនបាច់ចាំអឺឲ្យគេមកចាំយើងទេបាទយើងអាច live ផ្ទាល់ឲ្យគេមើលឃើញតែម្ដងបាទមិនចាំគេដើរកាត់មុខផ្ទះយើងមិនឃើញយើងលក់យើង live ពីហាងរបស់យើងទៅណាគេមើលឃើញយើងបាទហើយគេអាចនិយាយមួយយើងណាហើយសេវាកម្មយើងលក់24ម៉ោងបាទហើយណាណាកំងទិញពេលណាវា alert ប្រាប់យើងណាអញ្ចឹងយើងអាចអឺវាផ្លាស់ប្ដូរហើយអ៊ីនធឺណិតផ្លាស់ប្ដូររបៀបធ្វើ business ហ្នឹងមានច្រើនណាស់4ចំណុចនេះគឺសំខាន់បំផុត OK បាទហ្នឹងហើយទី5គឺតកតងនឹងបាទ personalize បាទតកតងឯកជនភាពបាទអញ្ចឹងអ្នកណាទិញទំនិញអីក៏ដោយគឺយើងអាចរក្សាឯកជនភាពរបស់គាត់បានបាទអញ្ចឹងយើងថ្ងៃអ្នកខ្លះទៅទិញអីទៅគាត់ដាក់ថង់ខ្មៅទាំងអីទៅនេះគេទិញតាមអនឡាញយើងវិខ្ចប់ឲ្យគាត់ណាដាក់ប្រអប់អីទៅផ្ញើទៅគាត់ដឹងទិញអីទេបាទទី6 remote work សូម្បីអ្នកធ្វើការងារក៏អាចធ្វើការអ្នកលក់ហ្នឹងក៏លក់អនឡាញបាន OK យើងអាចជួលអ្នកជួយលក់យើងបាទលក់ពីផ្ទះក៏បានបាទជួយ live ឲ្យយើងបាទគាត់ live ពីផ្ទះគាត់ក៏បានអ្នក live ពីណាក៏បាន live ពីផលិតផលរបស់យើងបានណាហើយការទូទាត់លុយមិនបាច់ចាំយកលុយទៅបង់ឲ្យបង់តាម PayPal ណា Visa card ណា Mastercard ឯងបង់ពីចម្ងាយបាន credit card អីចឹងណាហ្នឹងហើយអញ្ចឹង7ចំណុចនេះសំខាន់ណាស់ដែលអ៊ីនធឺណិតវាបានផ្លាស់ប្ដូររបៀបដែលយើងធ្វើអាជីវកម្មសប្តាហ៍ថ្ងៃនេះណាអញ្ចឹងទី1 global reach ទី2 lower cost ទី3 faster communication ទី4គឺ24 hour on 24 hour 7 day ណា available per week គេទី5 data and personalization ទី6 remote work ទី7 digital payment OK បាទទៅ e-commerce យើងបាននិយាយហើយអញ្ចឹងយើងអាចម្លងបានគឺលក់ទិញទំនិញតាម online ហ្នឹងឯងដូចជា Amazon eBay Taobao Alibaba Etsy Shopee អញ្ចឹងណាបាទឥឡូវយើងនិយាយតើតើអ្នករកស៊ីតាមប្រព័ន្ធអេឡិចត្រូនិក e-commerce ហ្នឹងគេបង្កើតប្រាក់ចំណូលវាមិនទៅបាទខ្ញុំឧទាហរណ៍ជាក់ស្ដែងមួយណាឧទាហរណ៍ដល់លើឧទាហរណ៍ក្រុមហ៊ុន Amazon ចាស់ជាងក្រុមហ៊ុន Amazon គាត់រកចំណូលបានច្រើនណាស់គាត់ថាយើងលើកតែចំណុចសំខាន់សំខាន់អឺ5ចំណុចចុះដែលគាត់រកចំណូលបានទី1គឺគាត់លក់ផលិតផលផ្ទាល់បាទយើងយើងចូលទៅកាន់ amazon.com យើងអាចទិញទំនិញទៅគាត់លក់គាត់ចំណេញណាមិនថាទិញថោកលក់ថ្លៃចំណេញទី2គឺគាត់បាទជា marketplace គាត់ឲ្យអ្នកទី3ឧទាហរណ៍ខ្ញុំចង់ទៅលក់នៅ Amazon ដែរខ្ញុំត្រូវជួលហាង Amazon មួយលក់នៅក្នុងនឹងជួល page មួយគាត់លក់នៅក្នុង website របស់គាត់គឺណាអញ្ចឹងអញ្ចឹងយើងត្រូវបង់ភាគរយទៅឲ្យគាត់ណាសម្រាប់ការលក់បានទីហោលក់ចំណេញ10ដុល្លារឲ្យគាត់1ដុល្លារអញ្ចឹងទៅអញ្ចឹងគាត់បានលុយក៏អត់លក់ផងប៉ុន្តែយើងលក់ចំណេញគាត់បានលុយពីយើងទៅទៀតណាមានតែគាត់ជួលហាងគាត់ហ្នឹងឲ្យយើងជួយលក់ណាបាទហ្នឹងយើងលក់ឲ្យគាត់យើងលក់ផលិតផលគាត់ប៉ុន្តែយើងជួលកន្លែងគាត់លក់ណាអញ្ចឹងទៅបង់លុយគាត់បាទទី3 shipping fee បាទគាត់មានការភ្នាក់ងារដឹកជញ្ជូនទៀតបាទអញ្ចឹងហើយអញ្ចឹងពេលដឹកជញ្ជូនគាត់បានប្រាក់ចំណេញពីខាងដឹកជញ្ជូននឹងមួយទៀតទី4បើយើងចង់ទិញជា membership បាទទីថាយើងចង់ទិញប្រចាំខែទិញប្រចាំឆ្នាំអញ្ចឹងអ្នកខ្លះគាត់ទិញលក់បោះដុំលក់តអញ្ចឹងទៅបាទគាត់ទិញមិនដល់មួយខែដល់តែទិញប្រមាណប្រមាណណាបាទទៅទីគាត់ថាទិញមួយខែគាត់ទិញបាទអាវបាទ1000ខោ1000ហ្នឹងទិញរាល់ខែបាទអញ្ចឹងគេបញ្ចុះតម្លៃអញ្ចឹងគាត់អាធ្វើការសមាជិកហ្នឹងធ្វើបង់លុយទៀតអញ្ចឹងគេបានលុយពីការធ្វើការសមាជិកហ្នឹងទៀតណាចូលជា membership ហ្នឹងទី5ពាណិជ្ជកម្មបាទក្រុមហ៊ុនផ្សេងៗណាចង់ផ្សាយពាណិជ្ជកម្មអីពួកគេចូលមើលទំនិញគាត់ច្រើនអញ្ចឹងអ្នកណាចង់ដាក់ app ដាក់អីដាក់ពាណិជ្ជកម្មផ្សេងៗទៅបង់លុយទៅឲ្យ Amazon ទៀតទេជាង Amazon ប្រព័ន្ធ e-commerce ហ្នឹងគាត់ប្រព័ន្ធអេឡិចត្រូនិកនេះគាត់រកលុយបានច្រើននេះគឺជា5ចំណុចដែលគាត់រកបានណាសង្ខេបមកវិញគឺ product sale marketplace fee shipping fee Amazon Prime membership ហើយនិង ad ad នេះគឺតម្លៃ advertisement ណាគេបាទទៅមួយទៀតតកតង system vulnerability system vulnerability នេះយើងហៅថាចំណុចងាយរងគ្រោះឬគេហៅថាចំណុចខ្សោយកំសោយនៃប្រព័ន្ធរបស់យើងហ្នឹងហើយអញ្ចឹងតើណា system យើងខ្សោយគេងាយវាលុកបាទអញ្ចឹងពួក hacker ពួក attacker ពួក intruder ពួកអីផ្សេងៗហ្នឹងគឺគាត់អាចវាយលុកបានដើម្បីលួចទិន្នន័យឬក៏មកខានរបស់យើងអញ្ចឹងបាទអញ្ចឹងយើងនិយាយពីផលប៉ះពាល់បាទអញ្ចឹងតើអាជីវកម្មមួយឬក៏ស្ថាប័នមួយវាទទួលបាននៅផលប៉ះពាល់វាមិនបើសិនជាមានការវាយលុកឬក៏មានភាពកំសោយឬក៏ហៅថាមានភាពងាយរងគ្រោះបាទនៃប្រព័ន្ធមានប្រព័ន្ធយើងវាងាយរងគ្រោះបាទដោយសារយើងនឹងវាប្រព័ន្ធនឹងវាខ្សោយណាហ្នឹងហើយអញ្ចឹងទី1គឺគេអាចបែកធ្លាយទិន្នន័យមានន័យថាបែកធ្លាយទិន្នន័យទិន្នន័យរសើបអីចឹងទៅណាហ្នឹងហើយហើយវាអាចបាត់នៅទំនុកទុកចិត្តបាទហ៎យើងទិញទំនិញគេហើយទិញទំនិញមួយចំនួនគេអត់ចង់ឲ្យដឹងហើយទៅបែកធ្លាយទៅវាប៉ះពាល់ដល់កិត្តិយសរបស់គេទី2អាចបាត់លុយបាទយល់ថាទិញទំនិញនេះជួនណាបងលុយទៅឲ្យគេទៅលុយនេះវាអត់ចូលទៅដល់អ្នកលក់វាចូលអ្នកផ្សេងណាអាហ្នឹងដោយសារកំសោយនៃ system ហ្នឹងវាថា system ងាយរងគ្រោះបាទទី3គឺវា operational disruption វារាំងស្ទះបាទយើងកំពុងតែលក់ដាច់គេចូលមកទៅធ្វើឲ្យកាំងធ្វើអីចឹងទៅបាទហ្នឹងវាប៉ះពាល់ដល់អតិថិជនបាទព្រោះតែបងលុយឲ្យ order ឲ្យលេង network busy អាហ្នឹងជាបញ្ហាបាទគេលែងទិញគេថាយើងបោកយើងអីចឹងណាបាទអាទី4ទាក់ទងកិត្តិយសបាទខូចគេឈ្មោះដូចជាស្ថាប័នមួយគេ hack ចូលបានបាទអញ្ចឹងវាប៉ះពាល់បាទថាបានទៅប៉ុណ្ណានេះគេ hack ចូលផុសនេះផុសនោះទៅវាប៉ះពាល់ដល់គេឈ្មោះសេចក្តីថ្លៃថ្នូររបស់យើងណាហ្នឹងហើយគេជាទីហោជាក់ស្ដែងមួយទីហោជាក់ស្ដែងតើតើកំសោយនៃប្រព័ន្ធហ្នឹងវាប៉ះពាល់ដល់ស្ថាប័នហ្នឹងអាជីវកម្មបែបម៉េចទីហោក្រុមហ៊ុនមួយគាត់ប្រើប៉ះ email មួយដែរ email server របស់គាត់ហ្នឹងគឺវា out update អត់មាន update អត់មានអីចឹងណាអញ្ចឹងបុគ្គលិកគាត់នៅក្នុងហ្នឹងគាត់ទុកចិត្តឲ្យគាត់ send email ទៅវិញទៅមកថ្ងៃមួយវាមានពួក hacker គាត់ hack ចូលគាត់ផ្ញើ phishing email email របៀបបញ្ចុះបញ្ចូលថាបើយើង click នេះទៅបានឈ្នះរង្វាន់ត្រូវឆ្នោតឬក៏បានអត្ថប្រយោជន៍ផ្សេងៗហ្នឹងអញ្ចឹងបុគ្គលិកមួយចំនួនគាត់ខ្វះការពិចារណាគាត់គាត់គាត់ជឿជាក់ហើយថា email ក្រុមហ៊ុនវាមិនដែលមាននរណាគេមកអីគាត់ចេះ click ទៅ click ពុបគេលួចទិន្នន័យរបស់គាត់លួចព័ត៌មានសម្ងាត់របស់គាត់ឬព័ត៌មានក្រុមហ៊ុនហើយគេអាចគម្រាមកំហែងបាទដើម្បីឲ្យយើងនឹងបង់លុយឲ្យគេបាទដើម្បីគេរក្សានៅកិត្តិយសរបស់យើងឲ្យជាដើមណាគេហ្នឹងជាជាជាបញ្ហាណាបាទគេហ្នឹងហើយអញ្ចឹងការ review របស់យើងមានប៉ុណ្ណឹងអរគុណអ្នកគ្នាបាទសង្ឃឹមថាប្រឡងជាប់អ្នកគ្នាណាបាទសុខសប្បាយអ្នកគ្នាបាទគេ